បាទឆុងនោះឆុងឆុងម៉ែឆុងឪឆុងបងឆុងប្អូនឆុងប្រពន្ធឆុងប្តីយូរយូរទៅនៅជាមួយគ្នាមិនកើតធ្វើបន់ជាមួយគ្នាមិនកើតរាប់អានជាមួយគ្នាមិនកើតធ្វើល្អជាមួយគ្នាអត់កើតហើយឆុងអីក៏ឆុងតាមជើងលេខចិនខ្សែថាឆុងឆុងអញ្ចឹងធ្វើមិនហ្មងអញ្ចឹងយើងធ្វើមិនយើងជឿថាវាអញ្ចឹងមែនឬក៏យ៉ាងណាកណ្ដាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើការបកស្រាយពាក់ព័ន្ធជាមួយនឹងរឿងឆុងដើម្បីកុំឲ្យពុកម៉ែបងប្អូនមានការយល់ច្រឡំហើយយូរយូរទៅគឺថាធ្វើស្អីជាមួយគ្នាមិនកើតរាប់អានគ្នាក៏មិនកើតនៅជាមួយគ្នាមិនកើតដោយសារតែរឿងចិនខ្សែថាឆុងហ្នឹងឯងអញ្ចឹងពុកម៉ែបងប្អូនមានយល់ច្បាស់ទេរឿងឆុងហ្នឹងស្អីគេគេឆុងឆុងហ្នឹងគឺស្អីគេហើយហេតុអីក៏ជំនឿទាំងអស់ហ្នឹងវាមានការប៉ិនអញ្ចឹងឬអត់ហើយយើងមិនអាចរស់នៅជាមួយគ្នាកើតដោយសារតែជើងលេខនឹងឆុងឬយ៉ាងម៉េចឬក៏មិនអាចទៅហែសពឪពុកម្ដាយមិនអាចធ្វើសង្ឃទានបុណ្យជាមួយឪពុកម្ដាយយូរយូរមែនតែនទៅបងប្អូនជុំគ្នាដើម្បីធ្វើបុណ្យឪពុកម្ដាយប៉ុន្តែចិនសាថាឆ្នាំនឹងជើងលេខឆុងជាមួយម្ដាយឆុងលេខជើងលេខឆុងជាមួយឪពុកហើយធ្វើបុណ្យជាមួយគ្នាអត់កើតហើយទៅជួបជុំគ្នាអត់កើតដោយសារតែឆុងអញ្ចឹងជំនឿហ្នឹងជំនឿបែបហ្នឹងតែត្រូវដែរទេតើត្រូវដែរទេហើយវាប៉ះពាល់អីខ្លះនៅក្នុងសង្គមទាំងមូលនេះប្រសិនបើនៅក្នុងជំនឿខ្មែរខ្ញុំបានព្យាយាមបកស្រាយច្រើនណាស់អត់មានអញ្ចឹងទេហើយរឿងឆុងនេះខ្ញុំសូមអធិស្ឋានចំពោះលោកគ្រូអ្នកគ្រូខាងចិនសែឬក៏ហុងស៊ុយខ្ញុំមិននិយាយពាក់ព័ន្ធឬក៏បង្អាប់បង្អន់ឬក៏បន្តិបន្ថោកអីទេខ្ញុំសូមអធិស្ឋានទុកជាមុនអ្វីដែលខ្ញុំនិយាយនៅក្នុងវីដេអូនេះគឺខ្ញុំកណាខ្ញុំចង់ស្រាយនៅការពិតដើម្បីធ្វើឲ្យពុកម៉ែបងប្អូនមានការភ្លឺស្វាងនៅក្នុងគោះក្បាលកុំឲ្យជំនឿងប់ងល់ឬក៏ជំនឿអបិយជំនឿហ្នឹងវារុំនៅក្នុងសន្តានចិត្តដែលខុសរឿងការពិតបាទពុកម៉ែបងប្អូនអ្វីដែលខ្ញុំបរៀននេះក៏មិនមែនជាផ្លូវមគ្គទៅនិព្វានដែរតែផ្លូវដែលព្រះសម្មាសម្ពុទ្ធក៏ប្រអន់ធ្លាប់សម្ដែងអំពីប្រយោជន៍បច្ចុប្បន្ននិងប្រយោជន៍អនាគតដូចគ្នាហើយក៏សម្ដែងអំពីប្រយោជន៍ខ្លួនឯងប្រយោជន៍ក្រុមគ្រួសារប្រយោជន៍សង្គមជាតិដូចគ្នាហើយក៏ប្រយោជន៍ភពលោកដូចគ្នាអញ្ចឹងនៅក្នុងនេះមិនមែនជាមេរៀនអីពាក់ព័ន្ធជាមួយនឹងការទៅនិព្វានបដិសម្ពទាទេតែគឺជាផ្លូវក្នុងបច្ចុប្បន្នភាពហើយអត្ថប្រយោជន៍ក្នុងជាតិជាបច្ចុប្បន្នរស់នៅឲ្យសុខដុមរមនារស់នៅឲ្យវាមានគេថាសមធម៌ណាវាមានតុល្យភាពកុំឲ្យរស់នៅក្នុងជំនឿមួយដែលវាបំផ្លាញខ្លួនឯងគ្រួសារនិងសង្គមអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងស្រាយបំភ្លឺរឿងពាក្យថាឆុងហើយរឿងបញ្ហាថាឆុងហ្នឹងហើយនេះគឺខ្ញុំនឹងទាញយកនៅអ្វីដែលជាខ្មែរយើងវិញពីព្រោះអស់លោកត្បិតថាអស់លោកមានការកាត់ស្រឡាយខ្សែចិនយួនថៃអាមេរិកកាំងបារាំងសេះត្បិតថាមានការកាត់ខ្សែស្រឡាយត្បិតប៉ិតមែនក៏ប៉ុន្តែបើសិនជាអស់លោកមិនមែនជាជនជាតិទាំងអស់នោះទេមិនមែនជាអ្នករស់នៅក្នុងប្រទេសទាំងអស់នោះទេហើយជាអ្នកដែលប្រកាន់យករស់នៅរកស៊ីជួញដូរមានក្រុមគ្រួសារទទួលការធំធាត់រីកចម្រើននៅក្នុងសង្គមនេះខ្មែរទេគឺគួរគប្បីនឹងប្រកាន់យកនៅអវ័យដែលជាខ្មែរវិញបានវាត្រូវភាពត្រឹមត្រូវនៅក្នុងគេហៅថាភាពត្រឹមត្រូវភាពសុក្រិតនៅក្នុងធម្មជាតិណាពីព្រោះមនុស្សយើងអរិយធម៌និងវប្បធម៌ខុសគ្នាគឺដោយសារតែកាលៈទេសៈមានន័យថាកាលគឺពេលវេលាទ
ទេសៈគឺប្រទេសឬក៏ទីកន្លែងទីតាំងឬក៏ភូមិសាស្ត្រហ្នឹងគេហៅថាកាលៈទេសៈបាទអញ្ចឹងកាលៈទេសៈហ្នឹងវាខុសគ្នាខុសនៅអឺរ៉ុបនៅឥណ្ឌានៅវៀតណាមនៅចិននៅថៃគឺវាមានភាពខុសគ្នាទាំងអស់អញ្ចឹងរឿងអីហេតុអីបានជាយើងទៅប្រកាន់អ្វីដែលវាផ្សេងអារឿងប្រកាន់គ្រប់តាមណាក៏តាមចោះឥឡូវខ្ញុំថាអើតាមណាក៏តាមទៅប៉ុន្តែឥឡូវយើងសាក់បើកចិត្តឲ្យទូលាយហើយបើកយកនៅហេតុផលទទួលយកនៅហេតុផលទាំងអស់គ្នាអំពីរឿងបញ្ហាតឆុងតើវាត្រឹមត្រូវដែរឬទេដែលធ្វើឲ្យខ្មែរដែលកាត់ខ្សែចិននៅក្នុងសង្គមខ្មែរនេះដែលគាត់មានការយល់ច្រឡំធ្ងន់ធ្ងររហូតដល់ថាអឺពេលធ្វើពិធីអីគេថាចម្រើនបជនម្ដាយឬក៏ចម្រើនបជនឲ្យឪពុកជុំជួបជុំបងប្អូនស្រាប់តែស្ដាប់ចិនសែថាឆុងឆ្នាំនេះជាមួយនឹងឆ្នាំនោះមិនមកទេឃើញទេអូដល់ពេលម្ដាយឪពុកឈឺអាឡៃថាឆុងមកជួបម្បានទេចង្រៃរងរុកវាដាក់រស់ស៊ីបានអត់មកទៀតអញ្ចឹងសួរថាជំនឿទាំងអស់នោះវាត្រូវដែរឬទេបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកអំពីតំណាក់តំណងរវាងឆុងហើយនឹងជាមួយនឹងគេហៅថាកត់ឆ្នាំឬក៏មានគ្រោះមានគ្រោះនឹងកត់ឆ្នាំហើយនឹងឆុងពាក្យថាឆុងនេះបើនៅក្នុងសម្ដេចសង្ឃរាជជួនណាលោកបញ្យលឲ្យខ្ញុំនឹងបើកឲ្យពុកម៉ែបងប្អូនយល់ទាំងអស់គ្នានៅក្នុងសម្ដេចសង្ឃរាជជួនណាលោកបញ្យលថាពាក្យនេះគឺគេថាអរិស័យចោះរិស័យអាប់ណាឬក៏អបរិស័យឬក៏អបសរិសួស្ដីឬក៏ថយអានុភាពថយដូចជាមិនមានសរិដូចជាអីនៅក្នុងខ្លួនហ្នឹងគេហៅថាវាថយចោះរិស័យទេហើយវាគ្មានអាការដែលប្រឆាំងគ្នាទាស់គ្នាដែលជួបគ្នាប្រស័យគ្នាទៅធ្វើឲ្យមានការដែលថាដាក់យីអ៊ុនរិស័យធ្លាក់ខ្លាំងអីអញ្ចឹងមិនមែនទេហើយចាំមើលពុកម៉ែបងប្អូនថាយើងនឹងសិក្សាទាំងអស់គ្នាមើលថាតើការឆុងហើយនឹងការមានគ្រោះឬកត់ឆ្នាំនឹងហេតុអីបានជាការតែកត់ឆ្នាំហើយពុកម៉ែបងប្អូនច្បាស់ជាមានការដែលមិនច្បាស់នៅក្នុងរឿងពាក្យទាំងអស់ហ្នឹងឬក៏អត្ថន័យនៃជំនឿទាំងអស់ហ្នឹងបាទនៅខាងខ្មែរយើងមានថាវាមានគ្រោះហើយគ្រោះកំបុតក្បាលឬក៏កត់ឆ្នាំបាទកត់ឆ្នាំហើយនឹងគ្រោះកំបុតក្បាលផ្សេងគ្នានៅក្នុងជំនឿខ្មែរប៉ុតប្រកបក្នុងក្បួនផ្កាយនុបគ្រោះឬក៏ក្បួនតារាសាស្ត្រចំណែកឯឆុងហើយនឹងពាក្យទាំងអស់នេះគឺវាមានន័យប្រហែលនឹងគ្នាប៉ុន្តែវាគ្មានករណីថាមិនអោយរស់នៅជាមួយគ្នាមិនអោយជួបគ្នាមិនអោយប្រស័យតំណាក់តំណងជាមួយគ្នាមិនអោយរស់ជាមួយគ្នានោះទេមិនមែនអញ្ចឹងទេកាលណាបើយើងប្រកាន់យ៉ាងនោះគឺមានការខុសឆ្គងហើយវានឹងបង្កផលប៉ះពាល់ជាច្រើនដូចជាបងប្អូនជួបជុំងាយមិនងាយបានជួបគ្នាទេមួយឆ្នាំមួយខែមួយខួបអីមិនងាយជួបគ្នាទេបានជួបគ្នាម្ដងមួយកាលបានធ្វើពិធីចម្រើនបជនឲ្យម្ដាយឪពុកក៏មិនបានជួបម្ដាយឪពុកឈឺក៏មិនបានជួបហើយដល់ពេលស្លាប់ឆ្លៀតគ្រូចិនសែថាឆុងអត់មកទៀតអត់ជួបគ្នាទៀតគឺថាវាដល់ថ្នាក់នឹងទៅសំបីតារឿងកតញ្ញុកតវេទីតាធរនេះក៏វាបោះបង់ចោលអស់ដោយសារតែជំនឿហើយស្រាប់តែឆុងហ្នឹងស្រាប់តែរស់ស៊ីជាមួយអ្នកមានមួយស្រាប់តែឆ្នាំចិនសែថាឆុងគ្នាក៏ឈប់រស់ស៊ីជាមួយគ្នាខាតបង់អស់ទៅអញ្ចឹងខ្ញុំមិនបន្ទោសរឿងថាយ៉ាងម៉េចទេប៉ុន្តែអស់លោកនឹងបើកចិត្តមើលនៅក្នុងរឿងជាក់ស្ដែងទាំងអស់គ្នាបាទជាក់ស្ដែងទាំងអស់គ្នានៅក្នុងពិធីខ្មែរយើងនិយាយអំពីខាកត់ឆ្នាំឬក៏គេហៅថាមានគ្រោះបាទអញ្ចឹងខ្ញុំបានបញ្យល់ពីវីដេអូមុនឲ្យថាវាមិនដែលមានគ្រោះមានស្អីទេវាមិនដែលរិស័យដាក់រិស័យយុនយ៉ាងអីចឹងទេ
មែនទេព្រះពុទ្ធនោះសំដែងឲ្យធ្វើល្អទៅបានល្អហើយអញ្ចឹងនៅក្នុងនៃល្អរបស់ព្រះសម្មាសម្ពុទ្ធក៏យើងមិនបានយល់ច្បាស់លាស់ដែរណាល្អនៅក្នុងព្រះសម្មាសម្ពុទ្ធគឺមហាកុសលចំណែកឯពិធីកម្មពិធីកិច្ចការងាររកស៊ីជួញប្រាជួញដូរពិធីអាពាហ៍ពិពាហ៍មង្គលការឡើងផ្ទះប្រកបសេរីអីនេះវាមិនមែនជាមហាកុសលអីណាវាគឺជាពិធីអបអរជាពិធីទំនៀមទម្លាប់ហើយម្ល៉ោះហើយមិនមែនជារឿងមហាកុសលអីចេះភ្ជាប់បានមានសាសនាខ្លះនោះយកមកភ្ជាប់បានសូត្រមន្តសុំសិលអីថ្វាយអង្គព្រះថ្វាយអង្គប្រសងអីទាំងទួញនោះបានជាមហាកុសលហើយមិនមែនជាមហាកុសលជាមហាកុសលខ្លួនឯងទៀតជាមហាកុសលដែលគេដឹកនាំទៀតមិនមែនជាកុសលដល់ខ្លាំងខ្លាណាបាទអញ្ចឹងនៅក្នុងហ្នឹងឥឡូវយើងពាក់ព័ន្ធចំណុចហ្នឹងយើងចាប់ផ្ដើមពិចារណាទាំងអស់គ្នាបាទពិចារណាទាំងអស់គ្នាឥឡូវយើងនិយាយអំពីកត់ឆ្នាំដែលនៅក្នុងជំនឿខ្លះនៅក្នុងខ្មែរយើងក៏មានការយល់ខុសដែរឧទាហរណ៍ថា10ឆ្នាំ20ឆ្នាំ30ឆ្នាំ40ឆ្នាំ50ឆ្នាំ60ឆ្នាំអញ្ចឹងគាត់ថាកត់ឆ្នាំពាក្យថាកត់ឆ្នាំនៅក្នុងទីនេះមិនមានន័យយ៉ាងនោះទេណាហើយពាក្យថាគេហៅអីគេហៅថារិស័យជន់រិស័យឬឆ្នាំវិជន់គ្នាឧទាហរណ៍ថាឆ្នាំរោងដល់ឆ្នាំរោងហ្នឹងថាមានគ្រោះណាហើយឆ្នាំម្សាញ់ដល់ឆ្នាំម្សាញ់ឆ្នាំថោះដល់ឆ្នាំថោះតើអាហ្នឹងវាមានគ្រោះមែនអត់បាទអាហ្នឹងគេហៅថាមានគ្រោះមែនគេហៅថាកត់អានោះបានគេហៅថាកត់ឆ្នាំមិនមែនលេខ10លេខ20លេខមានលេខ0អាយុមានលេខ0លេខ30លេខ40លេខ50ហ្នឹងជាកត់ឆ្នាំឬក៏មានគ្រោះនោះទេมันមានន័យយ៉ាងនោះទេបាទអានេះខ្ញុំសូមអធិស្ឋានលោកគ្រូអ្នកគ្រូហោរាឬក៏គ្រូវិជាផ្សេងផ្សេងឲ្យខ្ញុំសូមអធិស្ឋាននេះគឺជាការសិក្សាស្រាវជ្រាវរបស់ខ្ញុំដើម្បីផ្សព្វផ្សាយបើកបង្ហាញស្វែងរកការពិតដើម្បីកុំឲ្យយើងមានជំនឿផ្ទេះផ្ដាស់ឬក៏មានជំនឿងប់ងល់ឬក៏មានជំនឿនោះវាដឹកនាំឲ្យយើងដើរទៅក្នុងផ្លូវខុសបាទរហូតដល់តលែងកតញ្ញូរហូតដល់ទៅជាខោខៅអីក៏មានដែរនោះគឺដោយសារជំនឿខ្វះបញ្ញាហើយអ្វីដែលខ្ញុំដឹកនាំនេះបង្ហាញនេះក៏មិនមែនជាបញ្ញាថ្នាក់លោកុត្តរៈដែរតែជាបញ្ញាថ្នាក់លោកយៈប្រយោជន៍បច្ចុប្បន្នហើយប្រាក់លោកក៏ប្រយោជន៍ទៅអនាគតគឺជារឿងផ្សេងទៀតយើងធ្វើបុណ្យកុសលទៅអានឹងវាបានទៅអនាគតតែបច្ចុប្បន្ននេះបើសិនជាយើងមិនដោះភាពល្ងងខ្លៅបើយើងមិនដោះនៅភាពយល់ខុសទេយើងនឹងដើរទៅក្នុងខ្សែជីវិតដ៏ងងឹតបាទអញ្ចឹងឥឡូវយើងមើលឆ្នាំនេះឆ្នាំរោងអញ្ចឹងពុកម៉ែបងប្អូនអ្នកដែលមានឆ្នាំរោងតើគ្រោះមានគ្រោះកត់ឆ្នាំដែរឬទេឬក៏រិស័យដាក់ដែរឬទេហើយបើកាលណារិស័យកត់ឆ្នាំហ្នឹងតើគ្រប់គ្នាសុទ្ធតែកត់ឆ្នាំពិតមែនដែរឬទេណាទាំងអស់គ្នាណាវាពិតជាមានអាគ្រោះថ្នាក់ហ្នឹងវាដូចគ្នាឬអត់ខ្ញុំសូមចម្លើយថាមានគ្រោះក្តីមិនមានគ្រោះក្តីវាមិនដូចគ្នាទេពីព្រោះឆ្នាំវាជាតួលេខមួយដែលធំក្តោបខែទាំង12ហើយខែនីមួយៗក្តោបថ្ងៃទាំង30ហើយថ្ងៃទាំង30នោះវាក្តោបសប្តាហ៍ទាំង7ហើយសប្តាហ៍7នោះវាក្តោបនៅយាមទាំង24យាម24នោះវាក្តោបនៅរឹកទាំង27អញ្ចឹងបើចង់ជីកឲ្យដល់ឫសគល់នោះគេសិក្សាអំពីយាមសិក្សាអំពីឫសសិក្សាអំពីរឹកក៏បានអាចដឹងថាអូនឹងមានគ្រោះពិតមែនណានេះមានគ្រោះធនណេះមានគ្រោះកបិតក្បាលណេះមានគ្រោះអីអញ្ចឹងទៅឬក៏គេសិក្សាអំពីផ្កាយនៅប្រគ្រោះដែលនិយាយអំពីផ្កាយជ្រែកផ្កាយសោយអញ្ចឹងទៅបើកាលណាផ្កាយបានប្រគ្រោះសោយ
អាហ្នឹងគេថាគ្រោះធ្ងន់មែនតើវិគ្រោះកំបុតក្បាលអីចឹងទៅឧទាហរណ៍ថាអ្នកកើតថ្ងៃអាទិត្យអញ្ចឹងមកអាទិត្យសោយអាទិត្យសោយហ្នឹងគឺថាគាត់នឹងមានគ្រោះធ្ងន់គ្រោះឈឺក្បាលបែកក្បាលបែកក្បូងឬក៏មហារីកគោក្បាលឬក៏មានគ្រោះដែលវាធ្ងន់ធ្ងន់ឈឺធ្ងន់ហ្នឹងណាបាទអាហ្នឹងគេថាអាទិត្យសោយទៅហើយដល់ពេលអង្គាសោយផ្កាយបាត់គ្រោះមានអាទិត្យអង្គាសៅរាហូអ្នកកើតថ្ងៃអង្គាអង្គាសោយវាមានគ្រោះធ្ងន់ហ្នឹងទៅឬក៏អង្គអាទិត្យនឹងអង្គានេះអង្គាជ្រៃអាទិត្យវាមានថាបាបគ្រោះនោះវាធ្ងន់ធ្ងន់ហើយឬក៏សៅជ្រៃអង្គាសៅជ្រៃអាទិត្យវាសិតថាបាបគ្រោះបងបាបគ្រោះវាបោកចូលគ្នាទៅអាក្រក់ណាអាក្រក់បោកចូលគ្នាទៅវាមានកម្លាំងខ្លាំងដែលវាមានធម្មពលអានុភាពគ្រោះនោះវាធ្ងន់ធ្ងរអញ្ចឹងទៅណាអាហ្នឹងកន្លែងហ្នឹងបាទឥឡូវយើងមើលនិយាយអំពីការកត់ឆ្នាំអ្នកឆ្នាំរោងគ្រោះថ្នាក់យ៉ាងម៉េចឬក៏មានគ្រោះដូចគ្នាដែរឬទេខ្ញុំសុំវិញ្ញាណហេតុអីបានថាគ្រោះអ្នកណាជន់ឆ្នាំនេះអ្នកកើតឆ្នាំរោងឆ្នាំនេះវាឆ្នាំរោងតើវាមានគ្រោះឆ្នាំហ្នឹងយ៉ាងម៉េចស្ថានភាពវាយ៉ាងម៉េចបាទអញ្ចឹងពេលណាពីឆ្នាំរោងមកដល់រោងពុកម៉ែបងប្អូនរាប់ជាឆ្នាំមានប្រមាណ12មែនទេបាទ12ពុកម៉ែបងប្អូនយក12នេះគុណនឹង3គុណនឹង3វាស្មើ36 36គេចែកនឹង9បាទអញ្ចឹងពុកម៉ែហ៊ុនឆ្ងល់សួរថាអា3នេះស្អីគេលោកគ្រូបាទអា3នេះគឺសំដៅទៅលើអតីតកាលបច្ចុប្បន្នកាលអនាគតកាលយកកាលទាំង3នឹងមកគេហៅថាមកធ្វើលេខហាលេខគុណជាមួយនឹងចំនួនឆ្នាំហ្នឹងមានថារោងមកដល់រោងគឺវា12ឆ្នាំនៅពេលដែលយើងរាប់អញ្ចឹងទៅយើងគុណមក36ចែកនឹង9 9នេះគឺអីគឺតំណាងផ្កាយនៅព្រះគ្រោះពីព្រោះយើងកើតនៅក្នុងផ្កាយនៅព្រះគ្រោះណាមួយប៉ុន្តែផ្កាយនៅព្រះគ្រោះទាំងអស់មានឥទ្ធិពលមកលើយើងហើយសូត្រផ្កាយនៅព្រះគ្រោះហ្នឹងស្អីគេលោកគ្រូវាមានស្អីអាហ្នឹងគឺព្រះអាទិត្យព្រះច័ន្ទផែនដីភពអង្គាភពពហុភពសពភពសារហ្នឹងវាមានឥទ្ធិពលលើយើងព្រះអាទិត្យក្តៅពេលយើងមានបញ្ហាអត់មានចុះព្រះអាទិត្យអត់ក្តៅព្រះអាទិត្យត្រជាក់មានបញ្ហាអត់មានផែនដីឡើងត្រជាក់រងាតកកកខ្លាំងទឹកសមុទ្រកាំងហើយមកក្តៅខ្លាំងពេកទឹកសមុទ្ររលាយអតករលាយទឹកសមុទ្រឡើងឃើញប៉ះពាល់ធ្វើការធ្វើនេះអត់កើតទេហើយចុះបើសិនជាមានព្រះអាទិត្យហើយបើសិនជាពពករាហូនេះរាហូក៏តំណាងទូពពកតែដូនតាយើងក៏ឆ្លាក់ខអំពីតារាសាស្ត្ររបស់ឥណ្ឌាលង្កាភូមាថៃឡាវទាំងអស់តារាសាស្ត្រនៅប្រគ្រូខ្មែរយើងគឺពិសេសជាងគេតំណងមិនគេហៅថាទឹកដីអច្ឆរិយៈទឹកដីអច្ឆរិយៈគឺអញ្ចឹងវាខុសគេវាអស្ចារ្យជាងគេបាទអញ្ចឹងផ្កាយទាំងអស់ហ្នឹងវាមានឥទ្ធិពលចុះបើប្រចាំចូលមកចិត្តផែនដីមិនដែរទឹកចឹងលេចទីក្រុងលេចផែនដីទាំងអស់មិនដល់ប្រចាំគាត់ប្រចាំគៀកមកផែនដីទឹកជន់លោកគ្រូនិយាយមើលវិជាសាស្ត្រអត់បាទខ្ញុំនិយាយនេះគឺខ្ញុំនិយាយជាវិជាសាស្ត្របកស្រាយឲ្យពុកម៉ែបងប្អូនយល់អំពីការពិតមិនមែនជាអបិយជំនឿទេប្រចាំនេះកំឡុងសម្ពាធប្រៀបដូចជាបាល់លោកយើងតាពុកម៉ែបងប្អូនយកបាល់មកសង្កត់មកលើអាខ្លាំទឹកឬក្បាក់ដាក់ទឹកហ្នឹងពុកម៉ែបងប្អូនសង្កត់យកបាល់សង្កត់នឹងទឹកហ្នឹងទឹកនឹងឡើងទឹកនឹងឡើងខ្ពស់ចុះបើសិនជាយើងដកវិញទឹកទៀតទេទៀតវិញអាហ្នឹងពុកម៉ែបងប្អូនទទួលយកបានទេ
អញ្ចឹងប្រច័ណ្ឌគាត់មានសម្ពាធរសាទឹកសមុទ្រពុកម៉ែបងប្អូនដល់ចាប់អារម្មណ៍រឿងទឹកនីទឹកជោពេលនេះដែលមានថាប្រាទឹកវានៅពេលយប់ប្រច័ណ្ឌវាបង្ហាញខ្លួននៅពេលយប់ទឹកសមុទ្រនឹងវាជោនៅខាងដែលផែនដីមានភាពល្ងឹតបាទទឹកនឹងវាជោឡើងពេលប្រឡំទឹកនឹងវានីចុះវានីទៅវិញដោយសារអីទឹកសម្ពាធប្រច័ណ្ឌវាទៅអាខាងល្ងឹតវិញណាអាហ្នឹងគឺអញ្ចឹងបាទកុំឲ្យថាអត់ដឹងរឿងណាមិនមែនជារឿងអបិយជំនឿទេហើយភពប្រហ័សនេះមានតំណាងឲ្យការលំនឹងពីព្រោះវាធំធំបន្តពីព្រះអាទិត្យមកភពប្រហ័សហ្នឹងឯងរក្សាលំនឹងភពទាំងអស់នេះដែលធ្វើឲ្យភពទាំងអស់នេះដើរត្រូវក្នុងកំណងគឺដោយសារកម្លាំងនៃភពប្រហ័សភពប្រហ័សនេះរុញអាខាងក្រៅឲ្យចេញហើយទាញអាខាងក្នុងឲ្យមកព្រះអាទិត្យជាអ្នកទាញទាំងអស់ប៉ុន្តែភពប្រហ័សហ្នឹងជាអ្នករក្សាលំនឹងចុះបើសិនជាពងម៉ាងពូននឹងឆ្ងល់ថាចុះផែព្រះអាទិត្យទាញអញ្ចឹងមិនក៏មិនចូលទៅមិនក៏វានៅត្រង់កន្លែងកលងមួយដែរដោយសារវាមានមេដែកមួយគឺភពប្រហ័សនេះជាអ្នករក្សាលំនឹងប្រព័ន្ធប្រភពនឹងទាំងអស់គឺមិនឲ្យឃ្លងចុះឃ្លងឡើងទេបើកាលណាភពប្រហ័សនេះមានធម្មពលខ្សោយផែនដីឬក៏ភពផ្សេងៗគៀកចូលព្រះអាទិត្យក្តៅហើយបើសិនជាផែនភពប្រហ័សនេះវាមានកម្លាំងខ្លាំងពេកទាញផែនដីចេញពីកលងបន្តិចមកធ្វើឲ្យតិចហើយទាញទៅមិនតិចតិចមកងឹកឯងពុកម៉ែគាត់ទាញឲ្យខុសកលងតែមិនតិចស្មើនឹងរាប់ពាន់គីឡូណាស្មើនឹងរាប់ពាន់គីឡូអញ្ចឹងសម្ពាធក្តៅនិងសម្ពាធត្រជាក់កើតឡើងភ្លាមណាពុកម៉ែបងសូម្បីតែទាញតែមកងឹកមួយសង់ទីម៉ែត្រស្មើនឹងបើកនេះថាមួយសង់ទីម៉ែត្រយើងនេះវាស្មើនឹងរាប់ពាន់គីឡូនៃកម្លៀតភពកម្លៀតភពផែនដីនោះរាប់ពាន់គីឡូហ្មងអញ្ចឹងហើយវាមានពេលក្តៅពេលត្រជាក់កុំនិយាយណាប្រព័ន្ធតារាសាស្ត្រប្រព័ន្ធភពនេះគឺវាមានអភិបប្រស័យគ្នាខ្លាំងណាស់ហើយវាមានឥទ្ធិពលមកលើយើងពីព្រោះយើងគឺភពផែនដីរស់នៅគឺយើងរស់ក្នុងភពផែនដីហ្នឹងមានកម្លាំងបាទអញ្ចឹងពេលណាដែលយើងចែកនឹង9ទៅយើងឃើញប្រមាណពួកម៉ែបងប្អូនឃើញ4ហើយសំណល់សល់0នេះដែលគេនិយាយពីសំណល់សល់0នេះមានន័យថារាសីមនុស្សហ្នឹងវាដល់0វាដល់អន្តរាយខ្លាំង00អី07កំណត់អត់គិតអីអត់ចេញ0លុយកាក់អត់មានលុយកាក់0ទំនាក់ទំនងអត់មានទំនាក់ទំនង0គ្រប់យ៉ាងអញ្ចឹងគឺថាវាមានរយៈពេលប្រមាណឧទាហរណ៍ថាអូអានេះវាមានកម្លាំងតែ4ខែទេមនុស្សនឹងមានរស័យដាក់4ខែក្នុងឆ្នាំរោងអាយុ12ឆ្នាំឃើញអ្នកដែលមានអាយុ12ឆ្នាំនេះដែលឆ្នាំត្រួតឆ្នាំនេះវាមានកម្លាំងនៃគ្រោះឬក៏នៃកត់ឆ្នាំហ្នឹងវាមានអញ្ចឹងតាវាមានដូចគ្នាណែបាទហើយចុះបើអ្នក36បើអ្នក20ឥឡូវយើងរាប់មកជុំទៀតបាទឥឡូវយើងរាប់ជុំទៀតពីរោងដល់រោងជុំទី2 24បាទ24ឆ្នាំ24ឆ្នាំពុកម៉ែបងប្អូនគុណនឹង3មកបាទវាស្មើនឹង72បាទ72ហើយ72ចែកនឹង9ដែលជាភពអង្គភពនេះស្មើនឹងប្រមាណស្មើនឹង8ហើយសំណល់សល់0ហើយដល់ពេលអាយុ24អាយុ26 36អាយុ36បាទអាយុ36យើងគុណមកអញ្ចឹងមានថា12 24 36 48 60 72 84
លេខហ្នឹងវាគុណមកវាចែកវាស្មើសូន្យទាំងអស់ដោយសារប្រព័ន្ធផ្កាយនុព្រះគ្រោះយើងនេះហើយពាក្យថាមានគ្រោះមានគ្រោះហ្នឹងគឺដោយសារអីដោយសារតែខ្មែរយើងពីបរមបរាណគេគោរពផ្កាយនុព្រះគ្រោះគេគោរពក្បួននុព្រះគ្រោះអញ្ចឹងហើយបានមនុស្សវាមានគ្រោះជោគគ្រោះជាគ្រោះខែគ្រោះឆ្នាំឬក៏គ្រោះលក្ខណៈឬក៏គ្រោះចតារស័យឬក៏គ្រោះគេថាគ្រោះមានគ្រោះមានគ្រោះគ្រោះចោកគ្រោះជាអាគ្រោះចោកគ្រោះជានេះនេះអាគ្រោះនេះចាន់ពុតប្រហ័សសុកអាផ្កាយសុកប្រគ្រោះទាំង4នេះវាជាគ្រោះជាណាគេហៅថាសុកប្រគ្រោះដល់ទៅពេលអាខ្វែងខ្វែងនេះអាខ្វែងខ្វែងនេះគេហៅថាបាបប្រគ្រោះណាវាមានគ្រោះអញ្ចឹងអញ្ចឹងពេលណាពុកម៉ែបងប្អូនគុណគូមកវាអញ្ចឹងណាអានេះ108ចែកនឹង9មកវាបាន1ដល់1 18បាន2 0វាមានគ្រោះគឺដោយសារវាកត់វាឆ្នាំវាត្រួតអញ្ចឹងទៅវាមានគ្រោះវាមានចតារស័យមិនល្អណាវាធ្លាក់ណាអានេះគ្រាន់តែជាគ្រោះរស័យគ្រោះឆ្នាំគ្រោះអីទៅណាដល់ពេលគ្រោះលក្ខណៈនោះវាមានផ្សេងទៀតលក្ខណៈដូចគេថាវាមានផ្កាយសោយផ្កាយជ្រែកនឹងមេរៀនលំអិតនៅក្នុងនឹងអញ្ចឹងក្នុងនេះខ្ញុំចង់បើកបង្ហាញពុកម៉ែបងប្អូនថាយើងកុំឲ្យមានជំនឿរហូតដល់ថាងប់ងល់ឬក៏ជំនឿរហូតដល់ទៅជ្រុលរហូតដល់ថាលែងជួបគ្នាលែងជុំមិត្តជុំភ័ក្រលែងជុំបងជុំប្អូនលែងជុំម៉ែជុំឪរហូតដល់យូរយូរទៅវាទៅបាត់អាធម៌កតញ្ញូតាធម៌អស់រលីងតែម្ដងអាមកធ្វើបន់ម៉ែឪក៏មិនបានអាចោចបើយើងលាក់ឆុងជាមួយនឹងប្រពន្ធហ្នឹងមិនទៅមិនអត់នៅជាមួយប្រពន្ធហ៎ឬក៏មិនថាវាមិនមែនអញ្ចឹងទេវាមិនមែនឆុងឆ្នាំហ្នឹងឆ្នាំប្រពន្ធនឹងឆ្នាំប្តីហ្នឹងឆុងគ្នានៅមិនបានរស់ស៊ីដាក់នោះមិនមែនទេជួនកាលទៅអ្នកទាំងពីររស្័យឧទាហរណ៍ថាឆ្នាំរោងឆ្នាំអសាញ់អញ្ចឹងបើថាឆ្នាំរោងហើយឆ្នាំនេះជាក់ស្ដែងឆ្នាំរោងអញ្ចឹងគាត់ថាបើប្តីឆ្នាំរោងគ្រោះតែប្តីដែរធ្វើគ្រោះធ្វើអីស្ដោះគ្រោះតាមពិធីប្រពៃណីទៅធ្វើបន់ធ្វើកសលអីខ្លះទៅតាមពុទ្ធសាសនាតាមបែបជំនឿអបិយជំនឿខ្លះទៅសែនមន់សែនពេសែនអីខ្លះទៅពីព្រោះរឿងអស់ហ្នឹងតើសួរថាធ្វើអញ្ចឹងវាបានផលទេថាវាបានខ្លះមិនបានខ្លះវាស្ថិតនៅលើបន់កសលយើងដដែលហ្នឹងហើយថាបានខ្លះមិនបានខ្លះឧបមាថានៅតាមផ្លូវនៅតាមភូមិផងរបងចិត្តសំបីសំណាច់ជួនណាត់សង្ឃរាជជួនណាត់ក៏លោកមានសំដែងរឿងអមនុស្សខ្មោចព្រៃបិសាចអរិយអ្នកតាប្រែតព្រៃបិសាចនេះគឺថាជុំចិត្តជីវិតយើងសឹងតែដើរទៅដើរជាមិនផុតហើយដល់ពេលយើងនោះវាចេះធ្វើបន់ធ្វើទៀនចេះសែនពេលសែនមន់សែនជ្រូកសែនគោក្របីឬក៏សែនអីផ្លែឈើនេះនំណែកចេកទុំទៅវាមានពួកមរតយោអាមតយោដែលវាអាក្រក់អាពាលនឹងវាបានស៊ីបានសោយទៅវាជួយឬថាវាដឹងវាដឹងវាដឹងគុណដឹងអីខ្លះទៅបើវាមិនដឹងគុណក៏វាយ៉ាងហោចនោះគឺវាចិត្តតែហែហមការពារយើងខ្លះខ្លះទៅឬក៏ពពួកអមនុស្សឬក៏ពពួកទេវតាខ្លះសោយបុណ្យក៏គេបានបុណ្យពីយើងក៏គេសោយគេរក្សាយើងទៅឬក៏ថាពពួកខ្លះគេសោយជែកសោយនំសោយមន់សោយអីញ៉ាំនំញ៉ាំអីទៅគេដឹងគុណដឹងអីក៏គេរក្សាយើងទៅអានោះវាស្ថិតនៅលើអញ្ចឹងតាបាទចំណែកឯរឿងដែលថាជឿរហូតដល់ថាលេងជក់គ្នាលេងអីបាននេះគឺវាគួរឲ្យសំណោះណាស់ហើយជំនឿខ្មែរយើងមិនមែនអញ្ចឹងទេហើយខ្មែរយើងបច្ចុប្បន្នគឺថាកាន់ខ្ញុំជួបប្រទះច្រើនហើយខ្ញុំចេះឆ្ងល់ចំ
អូមិនក៏ដល់ដល់ថ្នាក់ឆុងទៅប៉ុនម៉ែអ៊ំម្បានហើយខ្មោចងប់ទាំងមូលមកជួបជុំប៉ុនទៀនបានហើយម៉ែឲ្យឈឺមកអ៊ំម្បានទៀតអូមីបងគេថាឆុងឆ្នាំមកអ៊ំម្បានទេអូអាបងវាជាប់ឆុងឆ្នាំជាមួយម៉ែមកអ៊ំម្បានទេម៉ែឈឺណាស់កូនចង់ងាប់ណាឲ្យឈឺណាស់កូនចង់ងាប់ហើយវាលៃវាលៃលាក់ឆុងនេះហើយសួរថាម៉ែឲ្យយើងសំខាន់ជាងអារឿងចិនសែហ្នឹងឬអាចិនសែហ្នឹងវាខ្លាំងជាងម៉ែឪយើងណាដល់យើងថ្លឹងមើលមែនតែនទៅអត់មែនទេណាយើងគិតគូរមែនតែនរឿងជំនឿនេះនៅខ្ញុំនេះខ្ញុំបង្ហាញនេះខ្ញុំព្យាយាមបញ្យលឲ្យពួកម៉ែបងប្អូនយល់ទៅតាមបែបអវ័យដែលជាតម្រេះចំណេះជំនឿជំនាញរបស់ដូនតាយើងហើយខ្ញុំសូមប្រកាសថាខ្ញុំមិនមែនជាគ្រូហោរាគ្រូកចាប់ខ្មោចឆៅអីទេណាមិនមែនជាគ្រូខ្មោចគ្រូសិលអីទេហើយក៏មិនមែនជាគ្រូហោរាអីព្យាករទស្សន៍ទាយដែរតែបង្រៀនអ្វីជាការស្រាវជ្រាវរបស់បុរាណដែលមានហើយដែលវាមានពិសេសពិសាលហើយវាមានគុណប្រយោជន៍មានគុណសម្បត្តិបានខ្ញុំមកផ្សព្វផ្សាយបើខ្ញុំបង្រៀនឲ្យយើងបានចេះទាំងអស់គ្នាទៅណាកុំឲ្យគឺថាកុំឲ្យវាជំនឿនឹងល្ងងខ្លៅជំនឿលើអីក៏ដោយពុកម៉ែបងប្អូនជំនឿលើអីក៏ដោយឲ្យតែជឿជ្រុលពេកសត្វតែខុសជឿលើប្រពុតក្តីជឿលើព្រះយេស៊ូវក្តីជឿលើព្រះអ៊ីស្លាមក្តីឲ្យតែជឿជ្រុលជ្រុលរហូតនៅដល់មែនតែនខ្លះទៅជ្រុលមែនតែនទៅគឺថាគេធ្វើមិនត្រូវនោះគឺថាខឹងគេសម្បាគេធម៌ប្រពុតម្ល៉េះរៀនឲ្យយើងសមាធិវិបស្សនាចាប់កំហុសគេទេគេមិនដាល់រៀនអញ្ចឹងទេរៀនរហូតដល់តែចិត្តយើងនឹងលែងមានការប្រកាន់ទោះអូដំណើរមានតែការជួយសង្គ្រោះណែនាំមានតែការជួយសង្គ្រោះណែនាំប៉ុន្តែពាក្យថាមិនអោអស់សក្តិប្រកាន់ហ្នឹងមិនមែនស្អីឲ្យគេធ្វើតាមចិត្តទេណាអត់បានទេគឺយើងមានគោលការណ៍រឹងមាំពេលណាដែលយើងមានចំណេះចេះដឹងរឹងមាំមិនមែននរណាចេះធ្វើអីបានបោកបិឆោតបានដោយងាយងាយទេហើយមិនមែនមាននរណាយកមកបិឆេះទៅតាមមនោគមវិជ្ជាអីស្អីណានមួយបានទេអញ្ចឹងគឺយើងត្រូវការចំណេះចេះដឹងទាំងអស់គ្នានេះវាគ្រាន់តែជាតម្រេះចេះជាចំណេះទេមិនមែនជាអ្វីដែលធ្វើឲ្យប្រទេសជាតិវិនាសដូចជាមតិមហាជនមួយចំនួនឬក៏មនុស្សអកតេមួយចំនួនដែលមើលឃើញថាតម្រេះចំណេះចំណឿជំនាញរបស់ដូនតានឹងគឺធ្វើឲ្យប្រទេសវិនាសមិនមែនអញ្ចឹងទេអ្វីដែលជាវិនាសគឺថាចំណឿងប់ងល់ចំណឿជឿជ្រុលមិនថាជឿទៅលើខាងណាក៏ដោយខ្ញុំសូមនិយាយអញ្ចឹងជឿលើខាងប្រពុតក៏ដោយប្រព័ន្ធមិនដែលនាំយើងខុសតែមនុស្សយើងដែលជឿខ្លាំងពេកជឿជ្រុលពេកធ្វើខុសវិញបាទឥឡូវគិតមើលពួកម៉ែបងប្អូនប្រាសាទបរមវិស្ណុលោកអង្គរវត្តជាប្រាសាទអីជាប្រាសាទប្រទូចំពោះព្រះវិស្ណុជាសមិទ្ធផលរបស់ស្ដេចណាជាសមិទ្ធផលរបស់ស្ដេចចក្រសមិទ្ធផលរបស់ស្ដេចសឹកចម្បាំងព្រះបាទសូរ្យវរ្ម័នទី2សួរថានរណាជាអ្នករំកិលព្រះនរាយណ៍ចេញទៅលើកព្រះនរាយណ៍ចុះហើយដាក់ប្រពុតនៅនឹងវិញសួរនរណាអ្នកទៅបំផ្លាញហើយប្រាសាទមួយចំនួនទៀតមិនមែនជាប្រាសាទប្រពុតសាសនាទេតែយកប្រពុតទៅធ្វើនៅលើនឹងទៅដាក់តម្កល់លើនឹងសួរថានរណាអ្នកខុសនរណាត្រូវគឺថាជំនឿដែលជ្រុលនិយមនោះឯងមិនមែនព្រះអង្គប្រពុតនឹងលោកខុសទេមនុស្សបុគ្គលណាអ្នកធ្វើខុសតែទីបំផុតបាត់បង់រូបភាពដើមបាត់បង់សាវតាដើមហើយបំផ្លាញនូវសមិទ្ធផលរបស់ដូនតាដែលសុទ្ធតែមានបណ្ដាំដែលសុទ្ធតែមានបណាសាគិតមើលពុកម៉ែបងប្អូនទូនណាអ្នកធ្វើគឺស្ដេចដែលគោរពពុទ្ធសាសនាទៅលើព្រះនរាយណ៍ចេញ
ដែលទៅលើកយកវិហារនៃការឧទ្ទិសចំពោះព្រះវិស្ណុដែលគិតថាខ្លួនឯងប្រជាជនគោរពពុទ្ធសាសនាហើយយើងគោរពពុទ្ធសាសនាហើយទៅតវាយព្រហ្មញ្ញសាសនាចេញហើយចុះបើសិនជាប្រមាណឆ្នាំក្រោយនេះបើសិនឧទាហរណ៍ថាស្រាប់តែព្រហ្មញ្ញសាសនារីកចម្រើនវិញហើយពួកព្រហ្មញ្ញសាសនាថាត្រូវវាយប្រពុទ្ធចេញត្រូវយកប្រពុទ្ធចេញហើយត្រូវដាក់ព្រះវិស្ណុត្រូវដាក់ព្រះសិវៈវិញអានឹងពុកម៉ែបងប្អូនមានអារម្មណ៍ថាម៉េចឥឡូវខ្ញុំសួរមើលពុកម៉ែបងប្អូនមានអារម្មណ៍ថាយ៉ាងម៉េចហើយបើសិនជាព្រលឹងយើងងាប់ទៅយើងនៅមានព្រលឹងយើងនៅឈរមើលឃើញណាអូមើលកូនចាំបំផ្លាញរបស់អញយ៉ាងម៉េចពុកម៉ែបងប្អូនមានអារម្មណ៍ថាយ៉ាងម៉េចឥឡូវយើងគិតមើលទាំងអស់គ្នាមើលអត់មានត្រូវរឿងដែលថាយើងជឿជ្រុលហើយទៅបំផ្លាញរបស់ម្ចាស់ដើមទេអត់មានអញ្ចឹងទេយើងធ្វើអាថ្មីមកយើងគោរពអាថ្មីមកយើងដាក់អាថ្មីមកអានឹងអញ្ចឹងតាតែសម័យមុនអត់ទេក្រោយសម័យអង្គរក្នុងរាជសម័យលង្វែកទៅវាយទៅលើកកលែងសាសនាព្រហ្មញ្ញដាក់ប្រពុតវិញយើងនិយាយថាព្រហ្មញ្ញទៅវាយប្រពុតណែប្រយ័ត្នដល់ស្រាវជ្រាវមែនទែនទៅឃើញកលែងអ្នកកាន់ពុទ្ធសាសនាទៅវាយបំផ្លាញកលែងព្រហ្មញ្ញសាសនាវិញប្រយ័ត្នណាពួកម៉ែបងប្អូនតរមើលណាខ្ញុំស្រាវជ្រាវខ្ញុំមើលខ្ញុំឃើញបញ្ហាទាំងអស់ហ្នឹងបាទខ្ញុំលើកយកមកផ្សព្វផ្សាយនេះក្នុងចតនាមួយខ្ញុំចង់បញ្ជាក់ប្រាប់ពុកម៉ែបងប្អូនថាយើងជឿអ្វីគោរពអ្វីកុំឲ្យជ្រុលជ្រួសហើយត្រូវសិក្សាស្វែងយល់ឆ្វេងយល់ផងស្វែងយល់ផងឆ្វេងយល់យើងគិតរកមើលខុសត្រូវស្វែងយល់គឺយើងរកប្រភពផ្សេងផ្សេងដើម្បីផ្ទុះតឹមព្រៀបតឹមផ្ទុះផ្ទាត់ទៀងផ្ទាត់ថាវាក្រខុសឬវាត្រូវថាវាអស្ចារ្យឬក៏វាមិនអស្ចារ្យថាវាមានប្រយោជន៍ឬវាមិនមានប្រយោជន៍ចឹងតាអញ្ចឹងហើយងាកមកវិញសម្រាប់ជំនឿឆុងឆាំងអីហ្នឹងពុកម៉ែបងប្អូនសូមកុំជ្រុលជ្រួសហើយលះបង់ទៅហើយខ្ញុំជឿថាវិជ្ជាចិនសែក្តីវងសុយក្តីសុទ្ធតែវិជ្ជាដើម្បីប្រយោជន៍ដល់មនុស្សទេប៉ុន្តែកាលណាបកស្រាយមិនច្បាស់យល់ច្រឡំធ្វើប្រព្រឹត្តខុសទាំងអស់គ្នាណាពីព្រោះថ្ងៃខែឆ្នាំមនុស្សខ្ញុំប្រាប់ម្ដងទៀតថាឆ្នាំដូចគ្នាប៉ុន្តែមិនមែនមានគ្រោះដូចគ្នាទេណាហេតុអីពីព្រោះគាត់ឆ្នាំរោងដូចគ្នាតែគាត់កើតថ្ងៃច័ន្ទឆ្នាំរោងដូចគ្នាតែគាត់កើតថ្ងៃច័ន្ទតែគាត់កើតខែមករាគាត់រោងគាត់ខែបុស្សគាត់រោងគាត់ខែភក្ត្របុត្រគាត់រោងខែមករាគាត់រោងខែធ្នូអោដល់ពេលថ្ងៃពុធហើយអ្នកកើតថ្ងៃអ្នកកើតខែមករាដូចគ្នានោះកាលថ្ងៃប្រហោះនោះកាលថ្ងៃសុកនោះកាលថ្ងៃសៅនោះកាលថ្ងៃច័ន្ទកាលថ្ងៃពុធអាមិនដូចគ្នាហ៎កន្លែងណាដែលវាមានគ្រោះដូចគ្នាវាអត់អញ្ចឹងវាអត់មានអញ្ចឹងទេពុកម៉ែបងប្អូនបើជីករោគឲ្យដល់ឫសគល់តលថាវាមានសាវតាដូចគ្នាឧទាហរណ៍ថាហ្នឹងវាមានគ្រោះទៅចោះឧទាហរណ៍រោងនោះវាគ្រោះកត់ឆ្នាំវាមានត្រួតឆ្នាំហេតុអីបន្ទ្រូតឆ្នាំវាមានគ្រោះនេះពុកម៉ែបងប្អូន12 * 3 = 9 0 24 * 3 = 9 0 36 * 3 = 9 0ឡើងទៀត48មក60 60មក72 72មក84 84មក120 * គូបូកចុះឡើងគឺសុទ្ធតែរស្័យវា0រស្័យវាដាក់រស្័យវាអាប់រស្័យវាធ្លាក់អាហ្នឹងគេថាឆុងតែយើងហៅថាកត់ឆ្នាំឬក៏គ្រោះឬក៏ហៅថាមានគ្រោះតែយើងច្រើនតែប្រាប់ពាក្យកប់ឆ្នាំវិញបើពាក្យថាមានគ្រោះគឺគេសិក្សាទៅលើថ្ងៃអាទិត្យថ្ងៃអង្គារថ្ងៃពុធនេះមានន័យថាឧទាហរណ៍ថាគាត់គាត់ថ្ងៃអង្គារថ្ង
្ងៃអង្គារគាត់អាយុ22ណាឧទាហរណ៍ថាគាត់ថ្ងៃអង្គារអាយុ22ផ្កាយចររបស់គាត់នៅតែណាផ្កាយចោចររបស់គាត់10 20 21 22អស់សំទុំ23ចុះបាទ10 20 21 22 23នេះគ្រោះរាហូនេះរាហូជ្រែកនេះរាហូសោយរាហូជ្រែករាហូឲ្យផុតបាទគ្រោះរាហូនេះវាគ្រោះធ្ងន់ហើយបងខ្លួនឯងផ្កាយអង្គារនេះចុះបើគេកាត់ផ្កាយពុត23គេមានគ្រោះអត់អញ្ចឹងថាអូឲ្យតែ23មានគ្រោះវាមិនមែនមានគ្រោះដូចគ្នាទេពីព្រោះថ្ងៃវាខុសគ្នាថ្ងៃវាខុសគ្នាហើយបើសិនជាថ្ងៃខុសគ្នានៅយាមខុសគ្នាទៀតណាយាមវាខុសគ្នាទៀតអាមិនយើងថាឆុងទៅគ្នាអត់ទេកាលណាបើយើងមានប្រាវិជាហោរាមួយបើកនៅទលំទលីហាក់ដូចទៅទាំងអស់គ្នាសិតតែអញ្ចឹងទាំងអស់គ្នានោះអត់ត្រូវរឿងមែនតែទៅបើកឫស្សីមករឫស្សីឆ្នាំរងឫស្សីដាក់ឫស្សីឆ្នាំមមីឫស្សីដាក់អញ្ចឹងឲ្យតែអ្នកមានឆ្នាំមមីឲ្យតែមានឆ្នាំរងសិតតែឫស្សីដាក់មែនទេវាមិនអញ្ចឹងទេណានេះខ្ញុំសូមបញ្ញាក់សូមបញ្យលពុកម៉ែបងប្អូនឲ្យយល់ថាកុំអោយើងយល់អាកន្លែងគេផ្សព្វផ្សាយរឿងឆុងរឿងលាក់ឆុងអីហ្នឹងវាទៅជារឿងអញ្ចឹងវាធ្វើឲ្យយើងហ្នឹងបាត់បង់សមត្ថភាពបាត់បង់នៅការគិតបាត់បង់នៅធម្មពលកម្លាំងចិត្តឬក៏បាក់ទឹកចិត្តអស់ជំនឿចិត្តអស់កម្លាំងចិត្តក្នុងការធ្វើអ្វីដោយសារថាស្ដាប់រិស្សីទៅឲ្យរិស្សីអញឆុងរិស្សីអញធ្លាក់រិស្សីអញសូនមែនអញ្ចឹងទេអស់លោកអស់លោកមិនមែនអញ្ចឹងទេណាណាគ្រោះថ្ងៃគ្រោះខែជួននោះវាមានគ្រោះថ្ងៃជួននោះវាមានគ្រោះខែជួនថ្ងៃវាមានគ្រោះឆ្នាំប៉ុន្តែខ្ញុំសូមជម្រាបប្រាប់លោកយាយតាពុកម៉ែបងប្អូនបុរាណខ្មែរយើងមិនមានប្រើរឿងខែហើយនឹងឆ្នាំជាគ្រោះទេលោកប្រើតែថ្ងៃជាគ្រោះទេណាហើយបងមិនជឿណាពុកម៉ែបងប្អូនទៅមើលនៅលើភ្នំកលេណាដូនតាយើងឆ្លាក់ជាប់នឹងជាំងភ្នំណាឆ្លាក់នៅនឹងជាំងភ្នំតែម្ដងឥសីកម្ពុនៅពងនៅឥសីកម្ពុនៅផ្កាយនប់ប្រគ្រោះតារាសាស្ត្រផ្លូវនៅលើភ្នំកលែននៅវត្តចាស់ចូលលនឹងចូលទៅតាមលបាក់ចូលលខាងក្រោមភ្នំនោះឃើញបាទពុកអស់ហើយពុកចង់អស់ហើយណាខ្ញុំស្រាវជ្រាវមើលខ្ញុំដឹងថាជំនឿដូនតាខ្មែរយើងពិសេសណាស់ខ្វះតែអ្នកស្រាវជ្រាវឲ្យបានឃើញឲ្យបានដឹងហើយវាមានគុណប្រយោជន៍វាមានគុណប្រយោជន៍ស្រាយឲ្យយើងភ្លឺស្វាងហ្នឹងស្រាយឲ្យយើងភ្លឺលែងល្ងងហ្នឹងហើយបើចង់ដឹងខុសត្រូវកណ្ណាខ្លួនឯងមើលខ្លួនឯងហើយដឹងថាខ្លួនឯងមានគ្រោះហើយធ្វើទៅបងមិនចេះទេសួរចាស់ទុំប្រតិចារណាលោកថាអូលោកតាលោកយាយកាត់គ្រោះធ្វើម៉េចលោកតាលោកយាយដែលលោកមានសមាចិត្តសមានចិត្តទឹកចិត្តទៀងត្រង់ហ្នឹងគឺគាត់ប្រាប់តាមស្រួលអូធ្វើអញ្ចេះធ្វើអញ្ចោះទៅហើយបើសិនជាយើងថាមានគ្រោះហើយគឺថាយើងវាខ្វះកសលផលបន់យើងធ្វើបន់ទៅដើម្បីបង្កើតឲ្យជាមហាកសលចិត្តឲ្យទៅជាមហាកសលចិត្តអាហ្នឹងគឺអាចរំដោះគ្រោះយើងបានខ្លះបាទកន្លែងហ្នឹងយើងមិនមែនយល់រហូតដល់យល់កម្មផលមែនទេកម្មគ្មានណាជួយបានហើយចោះឈឺមកចូលពេទ្យទេម៉េចតែចូលពេទ្យទៅព្យាបាលទៅបើព្យាបាលជាកជាទៅព្យាបាលមិនជាក៏ហិតទៅណាណាកន្លែងហ្នឹងកន្លែងហ្នឹងគឺជាកន្លែងសំខាន់កន្លែងហ្នឹងគឺជាកន្លែងដែលយើងត្រូវតែរៀនត្រូវតែគិតត្រូវតែយល់ត្រូវតែឆ្វេងយល់ផងស្វែងយល់ផងហើយខ្ញុំមិនមែននេះណាខ្ញុំស្រាវជ្រាវណាស់ខ្ញុំស្វែងយល់ខ្ញុំឆ្វេងយល់ណាបាទនេះអបបើកបង្ហាញឲ្យពុកម៉ែបងប្អូនដឹងថាស្អីគេកត់ឆ្នាំស្អីគេគ្រោះស្អីគេលាក់ឆុងកុំដល់តែជំនឿផ្ដេសផ្ដាស់ពេកដល់ថ្នាក់មិនជួបម៉ែមិនជួបឪមិនអាចធ្វើបន់ទៀនជាមួយម៉ែឪបានមិនអាចនៅជាមួយប្រពន្ធកូនបានអីហ្នឹងគឺអូគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់វិនាសណាស់បាទ
បាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងចង់បើបង្ហាញឲ្យពុកម៉ែបងប្អូនយល់អំពីការប៉ិតយល់អំពីខ្លឹមសារនៃអបិយជំនឿតម្រេះវិជាចំណេះជំនឿជំនាញអំពីសម័យបុរាណមកគឺវាមានអត្ថន័យខ្លឹមសារពិរោះណៃណងណាស់តែកាលណាយើងមិនសិក្សាមិនស្វែងយល់មិនឆ្វេងយល់ទេច្រឡំមើងងាយដូនតាទៀតច្រឡំធ្ងន់ណាស់ខ្ញុំជឿថាមានអ្នកច្រឡំមើងងាយដូនតានឹងធ្ងន់ណាស់ហើយមើងងាយដូនតាណាដូនតាឯងទៀតស្មានតែឈាមជ័រយើងចេញពីណាចេញពីក្នុងទឹកដីយើងហ្នឹងបាទអញ្ចឹងខ្ញុំសូមអរប្រគុណនិងសូមអរគុណហើយបងប្អូនបងប្អូនចូលចិត្តនិងយល់ស្របសូមជួយ Subscribe Channel YouTube ព្រះរាជគ្រូតោមរៈក៏ដូចជា Page Facebook ចុច Follow Page Facebook ព្រះបរមរាជគ្រូតោមរៈដូចគ្នាបាទសូមអរគុណច្រើនសូមគោរពជម្រាបលា